ះបន្ទូលថ្ងៃនេះដែលត្រូវនៅថ្ងៃពុទ្ធទី31ខែឧសភាឆ្នាំ2023ដែលមានក្នុងព្រះគម្ពីរសាមយ៉ូអែលទី1ចំពុកទី15ខ1ដល់ខ15គ្រានោះសាមយ៉ូអែលទូទៅសូលថាព្រះយេហូវ៉ាទ្រង់បានចាត់ទូបង្គំមកឲ្យចាក់ប្រេងតាំងទ្រង់ឡើងជាស្ដេចលើអ៊ីស្រាអែលជារាសទ្រង់ដូច្នេះសូមទ្រង់ស្ដាប់តាមព្រះបន្ទូលនៃព្រះយេហូវ៉ាឥឡូវនេះចុះព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលដូច្នេះថាអញនឹកចាំពីការដែលពួកអាមាលិកធ្វើដល់ពួកអ៊ីស្រាអែលហើយគឺពីការដែលគេបានឈររាំងផ្លូវក្នុងកាលដែលអ៊ីស្រាអែលឡើងចេញពីស្រុកអេស៊ីបមកដូច្នេះចូលទៅវាយពួកសាសអាមាលិកឥឡូវចុះព្រមទាំងបំផ្លិចបំផ្លាញគេទាំងប៉ុន្មានឲ្យអស់រលីងទៅកុំត្រាប្រណីដល់គេឡើយគឺត្រូវឲ្យសម្លាប់ទាំងប្រុសទាំងស្រីទាំងកូនក្មេងនិងកូនដែលនៅបៅផងទាំងគោទាំងឈាមនិងអូតហើយនឹងលាដែរដូច្នេះសូលត្រង់ក៏កេនប្រមូលបណ្ដាជនហើយកេននីរាប់គេនៅត្រង់ថៃឡែមឃើញមានពលថ្មើរជើងចំនួន 200,000 នាក់និងពួកយូដា 10,000 នាក់ទៀតរួចសូលត្រង់ក៏នាំទៅឯទីក្រុងរបស់ពួកអាម៉ាលិកហើយបង្កប់ពលនៅវាលច្រកភ្នំត្រង់ប្រាប់ដល់ពួកសាសកែនថាជួនអ្នករាល់គ្នាថយចុះចេញពីកណ្ដាលពួកអាម៉ាលិកទៅក្រែងត្រូវស្លាប់ជាមួយនឹងគេដែរត្បិតអ្នករាល់គ្នាបានសម្ដែងសេចក្តីសប្បុរសដល់ពួកកូនចៅអ៊ីស្រាអែលទាំងប៉ុន្មានក្នុងកាលដែលគេឡើងចេញពីស្រុកអេស៊ីបមកនោះពួកសាសកែនក៏ថយចេញពីកណ្ដាលពួកអាម៉ាលិកទៅរួចសូលត្រង់វាយពួកអាម៉ាលិកនោះចាប់តាំងពីហាវីឡារហូតដល់សើដែលនៅទល់មុខនឹងស្រុកអេស៊ីបក៏ចាប់បានអរកៈជាស្ដេចសាសអាម៉ាលិកតែកាប់រំលីងពួកជនដោយមុខដាវឯអរកៈនោះសូលនឹងពួកទ័ពបានទុកឲ្យនៅវិញព្រមទាំងសត្វដែលល្អល្អក្នុងហ្វូងឈាមហ្វូងគោនិងសត្វដែលធាត់ធាត់ហើយកូនឈាមនិងរបស់ដែលល្អទាំងប៉ុន្មានផងគេមិនព្រមបំផ្លាញឲ្យអស់រលីងទេតែឯសត្វណាដែលស្គមស្គាំងមានតម្លៃតិចនោះគេបានបំផ្លាញចេញទាំងអស់វិញខណៈនោះព្រះយេហូវ៉ាទ្រង់មានបន្ទូលនឹងសាមយ៉ូអែលថាអញស្ដាយណាស់ដែលបានតាំងសូលឡើងឲ្យធ្វើជាស្ដេចត្បិតបានងាកបែកចេញលែងតាមអញហើយក៏មិនបានធ្វើតាមបង្គាប់របស់អញសោះនោះសាមយ៉ូអែលក៏ក្តៅចិត្តហើយលោកអំពាវនាវដល់ព្រះយេហូវ៉ាអស់ពេញមួយយប់រួចក្រោកឡើងពីព្រលឹមដើម្បីនឹងទៅជួបនឹងសូលក្នុងព្រឹកនោះមានគេជម្រាបសាមយ៉ូអែលថាសូលទ្រង់បានយាងមកដល់កើមែលហើយមើលទ្រង់បានដំឡើងគោលជាគ្រឿងចំណាំទុករួចយាងវិលចុះទៅឯគិលកាលវិញដូច្នេះសាមយ៉ូអែលក៏ទៅឯទ្រង់ទទួលដោយបន្ទូលថាសូមឲ្យលោកបានប្រកបដោយព្រះពរពីព្រះយេហូវ៉ាខ្ញុំបានធ្វើសម្រេចតាមព្រះបន្ទូលនៃព្រះយេហូវ៉ាហើយតែសាមយ៉ូអែលទូឆ្លើយថាចុះដោយម្ដេចបានជាលឺសូរសាបឈាមហើយនឹងគោរោនៅត្រចៀកទូបង្គំដូច្នេះសូលទ្រង់ឆ្លើយថាគេបាននាំសត្វទាំងនោះពីសាសអាម៉ាលិកមកត្បិតពួកទ័ពបានទុកសត្វដែលល្អល្អក្នុងហ្វូងឈាមហ្វូងគោសម្រាប់ថ្វាយយ៉ាញ់បូជាដល់ព្រះយេហូវ៉ាជាព្រះនៃលោកក្រៅអំពីនោះយើងបានបំផ្លាញអស់រលីងហើយអាមែនចំណងជើងនៃអត្ថបទព្រះបន្ទូលថ្ងៃនេះគឺស្ដេចដែលមិនស្ដាប់បង្គាប់កិត្តនិងស្វែងយល់ហោរាសាមយ៉ូអែលបានត្រឡប់មកវិញហើយបានផ្ដល់ឱកាសឲ្យស្ដេចសូលប្រែចិត្តលោកបានបង្គាប់ឲ្យស្ដេចសូលស្ដារទំនាក់ទំនងរបស់ទ្រង់ជាមួយនឹងព្រះឡើងវិញដោយការបំផ្លាញពួកអាម៉ាលិកទាំងអស់ដែលជាខ្មាំងសត្រូវរបស់ព្រះទោះបីជាយ៉ាងណាស្ដេចសូលមិនបានស្ដាប់បង្គាប់តាមម្ដងទៀតទ្រង់បានទប់ជីវិតឲ្យស្ដេចសាសអាម៉ាលិកដើម្បីផ្សាយពីជ័យជំនះរបស់ទ្រង់ហើយទ្រង់បានលាក់ទុកហ្វូងសត្វរបស់សាសអាម៉ាលិកដើម្បីទុកជារបបជាការឆ្លើយតបនឹងស្ដេចសូលដែលបានបោះបង់ចោលឱកាសដើម្បីប្រែចិត្តនិងងើបឈរឡើងវិញនោះព្រះបានបង្ហាញនូវការសោកស្ដាយរបស់ទ្រង់ខណៈដែលហោរាសាមយ៉ូអែលបានអធិស្ឋានពេញមួយយប់ដើម្បីបង្វែរព្រះហឫទ័យរបស់ព្រះវិញនោះស្ដេចសូលបានដំឡើងគោលសម្រាប់អង្គទ្រង់វិញតើព្រះជានរណាព្រះបានសោកស្ដាយចំពោះការធ្វើឲ្យស្ដេចសូលឡើងធ្វើជាស្ដេចទោះបីជាយ៉ាងណាការសោកស្ដាយរបស់ព្រះមិនមែនមានន័យថាព្រះបានបរាជ័យទេព្រះសោកស្ដាយចំពោះអំពើអាក្រក់របស់យើងប៉ុន្តែទ្រង់មិនឈប់នៅទីនោះទេចូលទុកចិត្តលើព្រះដែលជំនួសវិញនៅការសង្គ្រោះអំពើបាបរបស់យើងនៅក្នុងអនាគតថ្មីតើព្រះកំពុងបង្រៀនអ្វីដល់ខ្ញុំពេលដែលហោរាសាមយ៉ូអែលបាននៅពេញមួយយប់ដើម្បីអធិស្ឋានឲ្យស្ដេចសូលនោះស្ដេចសូលបានដំឡើងគោលនៃជ័យជំនះពេលធ្វើដូច្នេះទ្រង់ថែមទាំងបានអះអាងទៀតថា
ទ្រង់បានធ្វើសម្រេចតាមការបង្គាប់របស់ព្រះយ៉ាងពេញទីដរាបណាយើងនៅមានជីវិតយើងនឹងរក្សានៅបំណងប្រាថ្នាចង់បន្សល់ទុកនៅគេដំណែលនៅក្នុងពិភពលោកនេះឬដើម្បីឲ្យអ្នកដទៃបានទទួលស្គាល់ចំបាំងខាងវិញ្ញាណគឺអស្ចារ្យណាស់ហើយនៅទីបំផុតនឹងកើតឡើងមិនថាតែយើងបដិសេធព្រះអង្គម្ចាស់ហើយគ្រប់គ្រងខ្លួនយើងឬមិនថាតែយើងបដិសេធខ្លួនយើងហើយគ្រប់គ្រងសិទ្ធិអំណាចរបស់ព្រះក៏ដោយសេចក្តីអធិស្ឋានព្រះអង្គម្ចាស់អើយសូមជួយទូលបង្គំឲ្យស្ដាប់តាមព្រះសូរសៀងរបស់ព្រះអង្គច្រើនជាងអ្វីផ្សេងទៀតហើយស្ដាប់តាមព្រះសូរសៀងនោះឲ្យបានពេញទីអាមែន